បាទសួស្តីបងប្អូនទាំងគ្នាអញ្ចឹងស្វាគមន៍មកកាន់វីដេអូថ្មីទាក់ទងនឹងការចិញ្ចឹមសន្សាយប៉ុន្តែមិនមានអីច្រើនទេថ្ងៃនេះគឺឆ្លើយតប comment បងប្អូនយើងមួយគាត់សួរថាតើមានសម្រាប់លក់អត់បងបាទអញ្ចឹងសន្សាយមានបងមានសម្រាប់លក់បាទរងថ្ងៃនេះគឺយើងចិញ្ចឹមលក់ដែរទេមុនដំបូងខ្ញុំចិញ្ចឹមលក្ខណៈកំសាន្តលេងវាសัตว์ដែលគួរស្រឡាញ់ចឹងទៅចាំលេងទេក្រោយមកវាបានរាញ់ច្រើនក៏មានអ្នកទិញក៏ខ្ញុំចិត្តចិត្តចែកលក់ផងទៅចឹងបងប្អូនបាទអញ្ចឹងទុនសាយមានសម្រាប់លក់បាទមានទាំងតូចមានទាំងធំបងប្អូនតែវាអត់ទៀងទេបងប្អូនអាចតាក់ទងមកជួនកាលវាមានតែតូចឬក៏មានតែធំហ្នឹងទៅបាទបើអីខ្ញុំលក់អស់វាចាញ់បណ្ដាបណ្ដាដែរចឹងណាបងប្អូនវាអត់មានច្រើនប្រមាណទេដោយសារខ្ញុំចិញ្ចឹមលក្ខណៈគ្រួសារដែរទេមេ4 5មិនដែរហ្នឹងសរុបទាំងតូចទាំងធំវាអាច20 30ក្បាលទៅលក់ចាញ់បណ្ដាកូនបណ្ដាលក់បណ្ដាហ្នឹងទៅវាមិនមានជាកសឋានអីធំរាប់រយក្បាលទេបាទអញ្ចឹងវាមានគាត់ថាវាមានមិនមានច្រើនអីណាស់ណាទេបងប្អូនបាទអញ្ចឹងបងប្អូនយើងក៏ទិញមានតូចមានធំហ្នឹងទៅពេលខ្លះបងប្អូនក៏ឆាតមកទៅអស់តូចមានតែធំអស់ធំមានតែតូចអស់ញីមានឈ្មោះអស់ឈ្មោះមានញីឬក៏ជួនកាលវាមានទាំងពីរអញ្ចឹងណាវាតាមថ្ងៃជាក់ស្ដែងបងប្អូនតែប៉ុន្តែមានសម្រាប់លោកបងប្អូនបាទអរគុណបងប្អូនទាំងគ្នា